សួស្តីបងប្អូនអរគុណថ្ងៃនេះយើងនឹងមើលជាមួយគ្នាអំពីរបៀបបង្កើត YouTube Channel បាទដែលយើងនឹងបង្កើត YouTube Channel ចេញពីឆ្នាំ2024នេះតែម្ដងចង់មើលថាតើគោលការណ៍ YouTube ថ្មីមានអ្វីខ្លះយើងបង្កើតដោយរបៀបណាខ្លះតោះទៅមើលទាំងអស់គ្នាបាទអញ្ចឹងដើម្បីបង្កើតដំបូងយើងបើកមកកាន់browser យើងមកហើយយើងវាយថា youtube.com បាទហើយយើង click ទៅបាទបន្ទាប់មកវាចូលមកក្នុង channel យើងចាស់ណាខ្ញុំយើងចង់បង្កើត channel ថ្មីមែនទេនេះជា channel របស់ខ្ញុំមួយបាទអញ្ចឹងយើងអាចចូលមកកាន់ click លើ channel នេះមកបាទហើយយើងយកពាក្យថា switch account បាទ switch account បន្ទាប់មកយើងចូលពាក្យថា add account ឬក៏យើងសាញ់ out ក៏បានដែរសាញ់ in ថ្មីមួយទៀតទៅយើងដាក់ account របស់យើងអញ្ចឹងណាបាទអញ្ចឹងយើងចាប់ដាក់ account មួយណាអញ្ចឹងនេះជា account របស់ខ្ញុំដែលខ្ញុំចង់ add បញ្ចូលបាទឈ្មោះវឌ្ឍនាគមនឹងជាឈ្មោះ email បាទអញ្ចឹង password វាអីគេបងប្អូនត្រូវចាំសូមតើមើលនៅក្នុង video របស់ខ្ញុំរបៀបបង្កើត email account ណាឬក៏ gmail account ណាបាទបងប្អូនត្រូវចាំ password អញ្ចឹងតើតា password បងប្អូនអីគេឥឡូវខ្ញុំវាយ password របស់ខ្ញុំបាទអញ្ចឹងចូលមកហើយអញ្ចឹងនេះបាទបន្តមកទៀតខ្ញុំចូលទៅ view channel បាទអញ្ចឹងឃើញ channel ខ្ញុំបង្កើតហើយហើយប៉ុន្តែអត់ទាន់មានអីទាំងអស់បាទអត់ទាន់មានរូបភាពអត់ទាន់មានទាំងអស់អញ្ចឹងដើម្បីចូលបង្កើតរូបភាពបង្កើតផ្សេងយើងយកពាក្យថានេះយើងចូលឥឡូវនេះមកក៏បានដែរបាទនេះដើម្បីបង្កើតរូបភាពបាទនេះឥឡូវនេះនេះដាក់រូប account របស់យើងបាទអញ្ចឹងសូមត្រៀមរូបរួចហើយត្រៀមរូបរបស់យើងឲ្យបានរួចរាល់យើងនឹងយកទៅដាក់វាអញ្ចឹងណាបាទអញ្ចឹងខ្ញុំដាក់រូបនេះឧទាហរណ៍បាទហើយខ្ញុំសារ៉េវាទៅមិនឲ្យចំពាក់កណ្ដាលទៅមិនឲ្យយើងចង់បានប៉ុណ្ណាយកប៉ុណ្ណឹងអញ្ចឹងណាបាទចូលដានទៅបាទអញ្ចឹងនេះបានរូបមួយអញ្ចឹងឥឡូវមួយទៀត banner image មានថារូបភាពផ្ទាំងខាងក្រោយនេះអញ្ចឹងបងប្អូនត្រៀមដែរបាទខ្ញុំបានត្រៀមរួចហើយនេះជាផ្ទាំងខាងក្រោយរបស់ខ្ញុំអញ្ចឹងចូលលើនឹងមកហើយយើង click បាទបាទហើយយើងដាក់ពាក្យថា done អញ្ចឹងនេះវាខុសគ្នាអញ្ចឹងបើសិនជាយើង view លើ TV មានថាយើងមើលនៅលើទូទស្សន៍ណារូបវាចេញចេះបើយើងមើលទៅលើ desktop ឬក៏ laptop រូបវាចេញចេះបាទអានេះបើយើងមើលទៅលើទូរស័ព្ទចេញចេះអញ្ចឹងណាបាទអញ្ចឹងយើងចុច OK មកបាទអញ្ចឹងយើងមុននឹងយើង edit រូបនឹងយើងត្រូវសារ៉េវាធ្វើម៉េចឲ្យវាស្អាតកុំឲ្យវាមើលទៅឆ្កងអញ្ចឹងណាបាទករណីបើគេមើលក្នុងទូរស័ព្ទមើលទៅដូចដាច់មកកណ្ដាប់ឯផ្សេងៗបាទអញ្ចឹងវាអត់ស្អាតទេអញ្ចឹងយើងមើលនេះទំហំរបស់វាបាទទំហំរបស់វាគឺ20មានថា2048គុណនឹង1152 pixel បាទហើយអានឹង size មានថាប្រវែងអញ្ចឹងណាបាទហើយទំហំវាទំហំផ្ទុកបាទគឺ6មេឬក៏ក្រោមនឹងឬក៏តិចជាងនឹងអញ្ចឹងណាបាទអញ្ចឹងនេះវីដេអូ watermark បាទមានន័យថាយើងចង់ដាក់អីនៅលើវីដេអូហ្នឹងអញ្ចឹងយើងចង់អាក់ក៏បានមិនអាក់ក៏បានអត់ទេបាទអញ្ចឹងបន្ទាប់មកបាទយើងត្រូវចូលទៅកាន់ channel របស់យើងហ្នឹងបាទ channel របស់យើងមានសង្កេតទេអត់ទាន់បានមានឈ្មោះទេណាបាទឈ្មោះគឺឈ្មោះនេះប៉ុន្តែយើងចង់និយាយទៅយើងចង់បដូរឈ្មោះហ្នឹងក៏បានយើងចង់ដាក់ឈ្មោះហ្នឹងក៏បានដែរអត់អីទេបា
បាទអញ្ចឹងនេះជាឈ្មោះអញ្ចឹងឈ្មោះយើងចង់ដាក់ឈ្មោះអញ្ចឹងក៏បានឬក៏យើងចង់ដូរទៅបាទទាមថា Mr. How to អញ្ចឹងណាបាទបាទ Mr. How to បាទបន្តមកកន្លែងនេះជា description មានថាយើងប្រាប់អ្នកដែលជាទស្សនិកជនរបស់យើងហ្នឹងថាតើយើងធ្វើអីអំពី channel របស់យើងហ្នឹងអញ្ចឹងយើងប្រាប់គេទៅបាទថាតើយើងធ្វើអីគេខ្លះបាទយើងអាចនិយាយថា channel នេះដើម្បីបង្ហាញលោកអ្នកអំពីរបៀបធ្វើអ្វីអ្វីផ្សេងផ្សេងហ្នឹងបាទព្រោះវាមានច្រើនយើងរៀបរាប់អត់អស់ទេបាទធ្វើ how to របៀបធ្វើកិច្ចការផ្សេងផ្សេងហ្នឹងទៅណាបាទបាទអញ្ចឹងយើងហើយហើយរបៀបបង្កើត YouTube របស់យើងបាទអញ្ចឹងអានេះយើងចង់ដាក់ email របស់យើងដាក់ email ឲ្យគេ email ដែលយើងប្រើមិញហ្នឹងក៏បានដែរបាទបាទអូខេយើងចង់ដាក់ email ហ្នឹងមកបាទហើយឈ្មោះអីឲ្យអស់ហើយហើយយកដាក់ publish បាទបាទឥឡូវយើងហើយហើយឥឡូវយើងមើល view channel អូខេ view channel បាទបាទចឹងនេះ Mr. How to បាទចេញដាក់ view channel មកចេញបាទឃើញទេបាទឥឡូវនេះខ្ញុំដូរឈ្មោះឲ្យហើយមិញហេតុអីវាអត់ចេញមកអញ្ចឹងបាទនេះមកហើយអូខេបាទនេះឈ្មោះ channel របស់យើង Mr. How to អញ្ចឹងនេះជារបៀបងាយៗខ្លីៗក្នុងការបង្កើត YouTube channel របស់យើងសូមអរគុណបងប្អូនគ្នាដែលបានចំណាយពេលតាមដានវីដេអូនេះហើយកុំសូមកុំភ្លេច like share ក៏ដូចជា follow Facebook page ហើយនិង subscribe YouTube channel របស់ខ្ញុំមួយផងដើម្បីបងប្អូនអាចមើលវីដេអូថ្មីៗទៀតសូមអរគុណសូមជម្រាបលា